chúng mua được đá cặp pin mà sân mến và dương diện pi và bạch thoa bờ tây bình tịnh cứ đập buồn công phe đại chỉ tu tới dụ của chôn chỉ biết xét cứ bạn đang thay chỉ ngày này thì vì sản phẩm đây sẽ lành hồi và bạch thoa buồn ít ban hồi chôn mà đo Campuchia cứ rộp sập chín năm một hỏi chia tầm loạt cả rồi chín năm đo ngày đập buồn công phe mình thay tại dụ của chôn rồi cô mình nói cha tề để quạt kết tha cả tình ca rồi cô bắt đo chôn chỉ cả đó chôn mình nói đại chỉ tin sản lành mình nói chỉ tin sản lành mình sản phẩm tại sông xa ស្វាមីភរិយាទីគឺមានជាមិត្តភក្តិបងប្អូនលោកឪពុកអ្នកម្ដាយជាដើមនៅក្នុងឆ្នាំនេះបើតាមក្រុមការងារបានតែជួបជាមួយនឹងអាជីវករដែលគាត់ជាអ្នកលក់ផ្កាមិនថាផ្កាស្រស់ផ្កាជាប់ផ្កាកណ្ដាស់ឬក៏កាដូដូចរាល់ឆ្នាំគឺពួកគាត់បានលើកឡើងថាយុវជនដូចជាបានដឹងច្រើនអំពីថ្ងៃ14កុម្ភៈបានន័យថា มันโดยปิมนเตដែលឃើញមានការអភិស័យគេថាពពែពពូនជាលក្ខណៈយុវវ័យក្មេងៗណាប៉ុន្តែឃើញថាបច្ចុប្បន្ននេះអ្នកដែលគាត់ទិញជាផ្ការឬក៏កដោអនុស្សាវរីយ៍ហ្នឹងគឺមានជាស្វាមីភរិយាមានជាកូនទិញឲ្យលោកឪពុកអ្នកម្ដាយឬក៏មិត្តភ័ក្ររួមការងារឬក៏កូនចៅជូនទៅដល់ថៅកែឬក៏ថ្នាក់ដឹកនាំអីជាដើម នៅក្នុងនោះគឺអ្នកលក់ផ្កាបានលើកឡើងថាបច្ចុប្បន្នយុវជនកាន់តែយល់ដឹងច្រើនពាក់ព័ន្ធទៅនឹងថ្ងៃទិវានៃក្តីស្រឡាញ់14កុម្ភៈដែលភាគច្រើនជាយុវជននិងក្មេងៗដែលបានទិញផ្កាយកទៅជូនឪពុកម្ដាយដើម្បីបង្ហាញនៃក្តីស្រឡាញ់អ្នកនាងកុងកញ្ញាដែលជាអ្នកលក់ផ្កានៅក្បែរនឹងរបងផ្សារធំថ្មីបានប្រាប់ថារូបគាត់បានលក់ផ្ការគ្រប់ប្រភេទ ដែលលោកឲ្យមនុស្សទូទៅទិញយកទៅជូនឪពុកម្ដាយប្តីប្រពន្ធកូនបងប្អូនសាច់ញាតិមិត្តភក្តិនិងមនុស្សជាទីស្រឡាញ់ផងដែរអ្នកនាងបន្តថានាពេលបច្ចុប្បន្ននេះមានយុវជនភាគច្រើនក៏បានយល់ដឹងកាន់តែច្បាស់ពាក់ព័ន្ធទៅនឹងទិវានៃក្តីស្រឡាញ់ព្រោះពួកគាត់យល់ថាទិវានៃក្តីស្រឡាញ់ជាថ្ងៃបង្ហាញនៃក្តីស្រឡាញ់ចំពោះឪពុកម្ដាយប្តីប្រពន្ធកូនបងប្អូនសាច់ញាតិមិត្តភក្តិមិនត្រឹមតែមនុស្សជាទីស្រឡាញ
ដោយការយល់ច្រឡំរបស់យុវជនមួយចំនួនទៅកាលពីឆ្នាំមុនទៀតឡើយថ្ងៃហ្នឹងយើងបញ្ជាក់អត្តន័យជ្រាលជ្រៅច្រើនប្រភេទมันប្រកាសថាសម្រាប់តាគូស្នេហាទេសម្រាប់ឪពុកម្ដាយចាក្រុមគ្រួសារមិត្តភ័ក្តិមេចំពោះកូនចៅឬក៏ក្រុមការងារផ្សេងផ្សេងទៀតចានិយាយទៅចំពោះខ្ញុំខ្ញុំគិតថាគាត់យល់ដឹងច្រើនចាចំពោះអាទិវានៅថ្ងៃក្តីស្រឡាញ់ហ្នឹងនិយាយទៅគឺគាត់អត់ភ្លើតភ្លើនទេនិយាយទៅគាត់បែងចែកតាមអត្តន័យចាមិនមែនប្រកាសថាគាត់ចក្តន័យស្នេហាមួយមុខគត់ទេគឺគាត់ចក្តន័យច្រើនប្រភេទនិយាយទៅវាមានតាមប្រភេទតម្លៃវាមានតាម20 30 40ដុល្លារ50ដុល្លាររហូតដល់100ដុល្លារជាងក៏មានដែរដូចបាច់នេះដូចបាច់ចាវាមានតាមដូចបាច់នេះ100ដុល្លារមានប្រភេទខ្លះទៀតតែ10ដុល្លារក៏មានដែរខ្ញុំចង់ផ្ដាំផ្ញើទៅបងប្អូនទាំងអស់គ្នាថាថ្ងៃ14កុម្ភៈនេះគឺជាថ្ងៃតំណាងនៃសេចក្តីស្រឡាញ់ចាសេចក្តីស្រឡាញ់ចំពោះឪកូនចំពោះឪពុកម្ដាយចាបងប្អូនចំពោះមិត្តភ័ក្តិចាហើយនឹងមិត្តរួមការងារទៀតចាចំណែកអានាងពៅសូនីតាអ្នកលក់ផ្កានៅក្បែរនៅសួនច្បារវិមានឯករាជ្យបានប្រាប់ដែរថាអ្នកនាងក៏បានលក់ផ្កាជាច្រើនប្រភេទហើយឃើញយុវជនក៏កាន់តែយកដឹងច្បាស់ដែរពីទិវានៃក្តីស្រឡាញ់អ្នកនាងបន្តថាក្នុងនាមជាអ្នកលក់ផ្កាអ្នកនាងក៏បានរៀបចំជាបាច់ផ្កាជានំខេកជាម្ហូបអាហារសម្រាប់ឪពុកម្ដាយនិងក្រុមគ្រួសាររបស់អ្នកនាងផ្ទាល់ដែរដើម្បីបង្ហាញនូវក្តីស្រឡាញ់ចំពោះឪពុកម្ដាយបងប្អូនដូចនេះអ្នកនាងចង់ឲ្យយុវជនទាំងអស់ធ្វើអំពើល្អចំពោះឪពុកម្ដាយសាច់ញាតិបងប្អូនពិសេសគឺពាក់ព័ន្ធទៅនឹងថ្ងៃ14កុម្ភៈនេះផ្ទាល់តែម្ដងនៅក្នុងថ្ងៃនេះខាងយើងខ្ញុំមានផ្កាកាឡាបហើយមានជាប្រភេទផ្កាក្រៀមហើយមានជាប្រភេទកតកតានិយាយទៅមានច្រើនមុខដែរបងនិយាយទៅមានសឹងគ្រប់មុខទាំងអស់និយាយទៅអ្នកខ្លះគេថាថ្ងៃហ្នឹងថ្ងៃបុណ្យសង្សារអញ្ចឹងតែតាមពិតថ្ងៃនេះគឺជាថ្ងៃទិវានៃក្តីស្រឡាញ់សម្រាប់យើងថាថ្ងៃក្តីស្រឡាញ់មាតាបិតាបងប្អូនអីអញ្ចឹងណាភាគច្រើនយើងប្រាប់គាត់ថាបងត្រូវការទិញផ្កាឲ្យមិត្តភ័ក្តិប្រពន្ធឬក៏កូនស្រីឪពុកម្ដាយអីចឹងណាអត្ថន័យសម្រាប់យើងលក់គឺសម្រាប់ទិវានៃក្តីស្រឡាញ់បានន័យថាយើងមានក្តីស្រឡាញ់ដល់លំទលាយសម្រាប់មនុស្សទូទៅសម្រាប់ឪពុកម្ដាយបងប្អូនឬក៏ជនរួមជាតិទាំងអស់គ្នាអញ្ចឹងណាដើម្បីឲ្យគាត់យកទៅជូនបង្ហាញបញ្ជាក់ពីសេចក្តីថាគាត់បានស្រឡាញ់ឪពុកម្ដាយរបស់គាត់បាន
យកចិត្តទុកដាក់ជាមួយនឹងមនុស្សដែលគាត់ស្រឡាញ់សម្រាប់ខ្ញុំវិញថ្ងៃហ្នឹងខ្ញុំសប្បាយចិត្តខ្ញុំលក់កាហើយប៉ុន្តែខ្ញុំមានអ្វីសប្រៃឲ្យម៉ាក់ប៉ាខ្ញុំដែរអូខ្ញុំធៀមច្រើនណាស់ជាមួយបងប្អូនខ្ញុំទាំងអស់គ្នាបាទនិយាយទៅយើងមាននិយាយទៅយើងអត់លេខឯងគាត់អត់ដឹងទេហើយយើងមានជានំខេកយើងមានជាបាច់ផ្កាដល់ស្រស់ស្អាតសម្រាប់គាត់គូបញ្ជាក់ថាទិវានៃក្តីស្រឡាញ់ដែលហៅថា Valentine Day ដែលបានកើតតាំងពីសតវត្សទី3នៃគ្រិស្តសករាជដែល Valentine គឺជាឈ្មោះមនុស្សម្នាក់រស់នៅក្រុងទីម័រប្រទេសអ៊ីតាលីហើយគាត់បានរៀបការឲ្យគូស្នេហ៍មួយគូដែលគេមិនអនុញ្ញាតឲ្យដោយឪពុកម្ដាយរបស់ពួកគាត់មិនយល់ព្រមហើយតាមប្រភពខ្លះដែលសារតែកូនកន្លោះជាទាសករឬក៏ជាទាហានទើបច្បាប់ប្រទេសត្រូវហាមប្រាមប៉ុន្តែនៅពេលនោះគឺ Valentine នៅតែជជែកត្រូវរៀបការឲ្យគូស្នេហ៍នេះនៅក្នុងសួនច្បារមួយក្នុងផ្ទះរបស់ Valentine រហូតឲ្យប្រជាអធិរាជមិនពេញចិត្តហើយក៏ត្រូវកាត់ទោសប្រហារជីវិតលោក Valentine នៅថ្ងៃ14កុម្ភៈទើបថ្ងៃ14កុម្ភៈបានក្លាយទៅជាទិវានៃក្តីស្រឡាញ់សូមបញ្ជាក់ថាប្រវត្តិទិវានៃក្តីស្រឡាញ់មានប្រភពច្រើនប្រហាក់ប្រហែលគ្នាផ្សេងផ្សេងគ្នាតាមពលតាមការដំណាលចេញពីប្រភពមួយទៀតគឺមានឈ្មោះ Valentine នឹងមានគ្នាពីរនាក់សុទ្ធតែមានទស្សនៈចង់ការពារឲ្យយុវជនបានរៀបការជាមួយគ្នាហើយក៏ត្រូវគេយកទៅសម្លាប់នៅថ្ងៃ14កុម្ភៈនេះដែរចា៎អញ្ចឹងប្រវត្តិរឿង14កុម្ភៈបើនិយាយមែនទែនគេតែពឹងអាប់លេងថាថ្ងៃបុណ្យសង្សារថ្ងៃសង្សារស្លាប់អីចឹងណាលោកលោកពំរាបពេលដែលយើងនិយាយពីប្រវត្តិរឿង14កុម្ភៈហ្នឹងវាចេញពីខាងប៉ៃអឺរ៉ុបនោះទេបាទមានយូរហើយយើងមិនដឹងថាវាជាប្រភពជាក់ច្បាស់ 100% ក៏ជាការដំណាលតតគ្នាចឹងទៅហើយក៏វាមានវប្បធម៌ហ្នឹងនៅខាងក្រៅប្រទេសគេថាយកផ្កាទៅឲ្យស្លាប់អីចឹងទៅឧទាហរណ៍ណាសម្រាប់ភាសាស្រ័យទេមិនដែលតាមពិតក៏បានផ្លាស់ប្ដូរទិវា14កុម្ភៈទៅជាក្តីស្រឡាញ់ដែលមនុស្សគ្រប់រូបអាចបង្ហាញក្តីស្រឡាញ់តែប៉ិតក្តីស្រឡាញ់យើងមិនមែនបង្ហាញត្រឹមតែថ្ងៃ14កុម្ភៈទេគ្រាន់ថាអូដល់ថ្ងៃហ្នឹងគេកងឯងអញ្ចឹងណារំលឹកអីចឹងទៅការស្រឡាញ់មនុស្សដែលជាទីស្រឡាញ់ជុំវិញខ្លួនរបស់យើងមានឪពុកម្ដាយបងប្អូនសាច់ញាតិសង្សារស្វាមីភរិយានោះគឺយើងមានរាល់តែថ្ងៃហ្នឹងបាទហើយផ្កាឬក៏កាដូនោះក៏យើងអាចទិញជូនថ្ងៃណាក៏បានដែរថ្ងៃណាក៏ជាថ្ងៃពិសេសដែរសំខាន់ថាតើមនុស្សជាទីស្រឡាញ់របស់យើងគាត់មានសុខភាពល្អគាត់ជោគជ័យអត់គាត់មានសេចក្តីសុខអត់ទោះបីជាគ្មានផ្កាគ្មានកាដូគ្មានកតកតាក៏មិនជាបញ្ហាដែរប៉ុន្តែបើទិញក៏អត់ខុសអីដែរព្រោះទីមួយលុយរបស់គាត់គាត់បង្ហាញបញ្ជាក់អំពីទឹកចិត្តរបស់គាត់តែគ្រាន់តែថាអ្វីដែលយើងចង់រំលឹកនេះគឺគ្រាន់តែចង់ឲ្យយុវជនគាត់យល់ថាអានឹងវាជាវប្បធម៌បរទេសទេគុំយល់ច្រឡំថាជារបស់ខ្មែរហើយបើធ្វើជាធ្វើយើងត្រូវថែរក្សាប្រពៃណីទំនៀមទម្លាប់ជាពិសេសគឺសម្រាប់យុវតីនឹងឯងចា៎